បាទមែនទេស្មាតហ្វូនថ្ងៃនេះមានដល់តែបាទ75គ្រឿងលេខរៀងទី25ដល់លេខរៀងទី100សម្រាប់បងប្អូនត្រូវការកុំភ្លេចដាក់លេខទូរស័ព្ទនិងទីតាំងបាទមែនទេនឹងព្យាយាមតំណងទៅបងប្អូនវិញនឹងផ្ដល់តម្លៃពិសេសជូនបងប្អូនជាពិសេសបងប្អូនកុំភ្លេចជួយ share បាទវីដេអូនេះមួយដើម្បីផ្ដល់ជូនតម្លៃពិសេសដល់បងប្អូននិងមាន promotion បន្ថែមនៅពេលក្រោយសម្រាប់បងប្អូនដែលចូល share បាទជាពិសេសលេខវេលុយមានតែ076ក្រេ983ដង0866បាទ451212ខុសពីលេខហ្នឹងកុំដាក់លុយប្រយ័ត្នចាញ់បោកជន់ខើខូចបាទអញ្ចឹងខ្ញុំប្រាប់ហើយប្រាប់ទៀតបើសិននេះបងផ្ញើលុយអាចវេចូលក្នុងផេកម៉ៃនតិចប្រអប់សារម៉ៃនតិចក៏បានដែរឬក៏តំណែងមកលេខផ្ទាល់076ក្រេ933ដង0864512មានតែលេខវេលុយ2ហ្នឹងទេខុសពីហ្នឹងកុំវេឲ្យគឺលេខបោកប្រាស់ទេបាទអញ្ចឹងជួបគ្នាមកលេខរៀងទី25ផ្ដល់ជូនបងតែ340ដុល្លារទេបាទនឹងលេខ26 350ដុល្លារ S10 5G បាទជាពិសេសគឺ S10 5G នេះផ្ដល់ជូនបងលក់ពិសេសតែម្ដងគឺ500ដុល្លារលេខ27 28 S10 បាទ400ដុល្លារទេបងប្អូនបាទនឹងលេខ29 340ដុល្លារ No 9បាទនឹងលេខ30 S9 Plus 300ដុល្លារ SIM 2បងប្អូនបាទតម្លៃពិសេសនឹងលេខ31 409សម្រាប់បងប្អូនត្រូវការកុំភ្លេចបាទដាក់លេខបាទនឹងលេខ 32F8 Plus បាទ220ដុល្លារទេបងប្អូនបាទនឹង Note 8 Note 9 350 Grade A បាទលេខ33កុំភ្លេចដាក់លេខនឹងលេខ34 210ដុល្លារ F9 បាទលេខ34នេះនៅល្អស្អាតតែម្ដងនឹងលេខ35 512G 380ដុល្លារបាទនឹងលេខ36ដែលមានតម្លៃត្រឹមតែ350 Note 9បាទនឹងប្រភេទបាទ Note 9ដែលមានតម្លៃត្រឹមតែ378G 512 37និង38ផ្ដល់ជូនតែ350 S10e បាទដែលមានតម្លៃ special ជូនបាទនឹងលេខ39ផ្ដល់ជូនតែ400ដុល្លារទេប្រភេទ S10 និង S10 បាទ 5G 498G 512G បាទជាពិសេសលេខ40គឺ Note 9 350ដុល្លារទេ model នេះតម្លៃពិសេសតែម្ដងបាទនឹងលេខ402បាទ400ដុល្លារគឺ S10 បងប្អូនមកស្អាតតែម្ដងនឹង V30 លេខ43 410ដុល្លារទេនឹងប្រភេទលេខ44គឺ480ដុល្លារ S10 5G និង46 A8 15 65ដុល្លារទេបងប្អូននឹងលេខ46ផ្ដល់ជូនតែ400ដុល្លារទេបាទតម្លៃនេះគឺ S10 បាទតម្លៃល្អតែម្ដង47បាទ90ដុល្លារសម្រាប់បងសិលការ A8 16បាទ48បែកអត់មានតម្លៃជូនទេបាទនឹង49គឺ235ដុល្លារបាទតម្លៃ203 No 8 Grade A 50 409 S10 5G ធានាជូនស្អាតដូចថ្មី51 400បាទ90ដុល្លារធានាជូនបងប្អូនមក S10 5G និង52 260ដុល្លារ A9 Pro 2019និង53 350ដុល្លារបាទគឺ Note 9 8G 6G 128និង F9 Plus 270ដុល្លារទេ54 55 340 Grade A បាទ Note 9បាទនិង56 230ដុល្លារបាទ Note 8តម្លៃនេះគឺ Special ជូននិង57តម្លៃតែ380ដុល្លារទេបាទគឺ Note 8 8G 558 230 Note 8 Grade A តែម្ដងបាទនិង59350 Note 9មកស្អាតដូចថ្មី Grade A បាទនឹង60ផ្ដល់ជូនតែ480ដុល្លារទេបងប្អូនមក S10 5G 61 270ដុល្លារ F9 Plus បងប្អូននឹង62 470ដុល្លារគឺ S10 5G បាទធានាជូនស្អាតតែម្ដង63 230ដុល្លារទេ Note 8បងប្អូន64 490ដុល្លារទេ S10 5G ស្អាតដូចថ្មី65 512G បាទ 8G 512G 308បាទ Note 9
66 260ដុល្លារ F720 បាទសំទោស F9 បាទនឹងប្រភេទម៉ូដែលនេះគេហៅថា S10 បាទលក់ឲ្យ1450ទេ67 350បាទ Note 9បាទស្អាតតែម្ដងនឹង69 350ដុល្លារទេបាទ Note 9បាទស្អាតដូចថ្មីនឹងលេខ70បងប្អូនបាទលក់ជូនបងតា350ដុល្លារទេ Note 9បាទល្អស្អាតតែម្ដងនឹង71 370ដុល្លារ 8G 512G បាទនឹង72 220ដុល្លារ F9 បាទតម្លៃពិសេសតែម្ដងនឹង73 380ដុល្លារបាទគឺតម្លៃ 8G 512G បងប្អូនបាទនឹង F9 ដែលមានតម្លៃ210ដុល្លារទេបងប្អូន 64G និង S10e 75 360ពណ៌លឿងស្អាតនឹង76 360ដុល្លារបាទគឺតម្លៃនេះគឺ Note 9 Carat A ដូចថ្មីនឹង7700ដុល្លារបាទ S10 បងប្អូនបាទស្អាតដូចថ្មីតែម្ដងនឹង400ដុល្លារដែរ78 S10 បាទស្អាតដូចគ្នាបាទនឹង79 490ដុល្លារ S10 5G បងប្អូនបាទនឹង80ទៅបន្តិច309 S10 ស្អាតតែម្ដងបាទលេខ80នេះនឹង81 350ដុល្លារ Note 9បាទស្អាតតែម្ដងហើយនឹង82ប្រភេទម៉ូដែលនេះគឺកោតខ្នងបន្តិច320 Note 9នឹង S10 បាទគេហៅថា V50 340ដុល្លារទេប្រភេទបាទកាមេរ៉ា3អណោះនឹង84 360ដុល្លារទេបងប្អូនបាទនឹងប្រភេទបាទ350បាទ358G 6G 128 350បាទ86និង86 490ដុល្លារ S10 បាទ E នឹង87ផ្ដល់ជូនបងត្រឹមតែ260ដុល្លារទេបាទ88ផ្ដល់ជូនតែ220ដុល្លារទេស្អាតតែម្ដងបាទនឹង89ដែលមានតម្លៃត្រឹមតែបាទ380ទេបងប្អូនបាទស្អាតតែម្ដងហើយនឹងបាទ90ផ្ដល់ជូនតែ350ដុល្លារទេបាទ90នេះ G8 និង91 360ដុល្លារ S10e និង92ដែលមានតម្លៃត្រឹមតែ490ដុល្លារ409 S10 5G និង93បងប្អូនបាទ215 Note 8 6G 120 64នឹង 94A80 បាទ320ស្អាតតែម្ដងបាទនឹង 95 គឺផ្ដល់ជូនតែ220ដុល្លារទេបងប្អូនមកគឺ F9 និង Note 8 210ដុល្លារស្ទើរបន្តិចបងប្អូនមកពណ៌ Gold ហើយនឹង 97 490ដុល្លារស្អាតតែម្ដងនេះគឺ S10 5G 98ផ្ដល់ជូនតែ380ទេ 8G 120 8G បាទនឹង 99ផ្ដល់ជូនបងពិសេសគឺ350ដុល្លារទេគឺប្រភេទ Note 9បាទនឹងលេខ100 230ដុល្លារបាទ Note 8 Carat A ស្អាតអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការសិបស្រីណាមួយកុំភ្លេចដាក់លេខទូរស័ព្ទនិងទីតាំងបាទម៉ាញ់បន្តិចនឹងតំណែងទៅបងប្អូនវិញលេខវេលុយមានតែ2ទេគឺ076 Carat 983ដង086 45 12 12ខុសពីលេខនឹងកុំដាក់លុយឲ្យសោះគឺចាញ់បោកជន់ខើខូចហើយបាទមានតែ2លេខនឹងទេសម្រាប់បងប្អូនដែលវាលើហាក់កុំភ្លេចផ្ញើចូលប្រអប់សារបាទមាញ់បន្តិចក្រុមគ្នាការងារនឹងសន្និដ្ឋានជូនបងប្អូនវិញស្រឡាញ់បងប្អូនទាំងអស់គ្នាលើកទឹកចិត្តឲ្យមាញ់បន្តិចជួយ share ឲ្យវីដេអូឃ្លីមនេះមួយមកផងបាទសូមអរគុណសូមជម្រាបលាក្នុងឱកាសបុណ្យអុំទូកនេះជូនពរពុកម៉ែបងប្អូនសុខសប្បាយរីករាយក្នុងគ្រួសារបាទសុខសប្បាយអ្នកគ្នាស្រឡាញ់អ្នកគ្នាជួបគ្នាកុំភ្លេចជួយ share ផងមកបុណ្យអុំទូកនេះអរគុណច្រើន